เคลียงทะเลบรรทบบรรทบเนรมนัยธานตักทะเลบาลชายโรงกาจนลึกเนรปรกนี่ดูเบสเบอร์เกอร์มีรูจีดชงเงินจิงกีนึงมีนกรุบรูจีนประพบวิดีโอคลิปปีประเจี๊ยบรอดบ้านไอดังเจี๊ยบปะทอมท่าเนรปรกทั้งไอที่ดับประมัยขายกัญญาชนามปีปอนมาเผยบุญนี่เนรมนัยธานทอมเจี๊ยบตักทะเลบาลชายแต่เมียนตีตั้งสถัดเนรภูมิมวยสังกัดมวยกรงประเสริฐนุขัดประเสริฐนุแต่ตัวโรงกาจนลึกยังคลังกาจนลึกนี่คือโดยซาแต่เมียนเพียงทะเลเจี๊ยบบรรทบบรรทบถือออยประพบตักจีจราน
ទឹកនៅរមណីយដ្ឋានទឹកធ្លាក់ក្បាលឆាយនៅថ្ងៃត្រង់ទី18ខែកញ្ញានេះបានស្រកចុះហើយយ៉ាងណាអញ្ញាធម៌បានអំពាវនាវដល់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលបានដើរលេងកំសាន្តនៅរមណីយដ្ឋាននេះត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីសុវត្ថិភាពដោយឡែកតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមនាថ្ងៃនេះបានឲ្យដឹងថាទីក្រុងភ្នំពេញនិងខេត្តនានាស្ទើរទាំងអស់នៃប្រទេសកម្ពុជានឹងមានភ្លៀងធ្លាក់ខ្លាំងចាប់ពីថ្ងៃទី18កញ្ញាដល់ថ្ងៃទី20ខែកញ្ញាក្រសួងបានឲ្យដឹងបន្តថាព្យុះទី14ប៉ូលឡាសានបន្តធ្វើឲ្យកម្ពុជាមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ព្យុះទី14មានឈ្មោះប៉ូឡាសានបានបន្តធ្វើឲ្យកម្ពុជាមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024នៅតំបន់មាត់សមុទ្រមានខ្យល់បក់មកពីទិសនិរតីនិងពីយប់មានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទីកាត់កោះកុងកាត់ប្រស័យអនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.25 ម៉ែត្រ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា